យកដឹកធួដោយមដលជាទីប្រាថ្នាជាទីរីករាយជាទីពេញចិត្តដែលមានសទ្ធាប្រាជ្ញាសេចក្តីតម្រែងសមាជិកផ្សេងតែហើយក៏ទថាគាត់នឹងក៏បានធ្វើសរសើរសេចក្តីរីករាយហើយសេចក្តីសប្បាយជាទីប្រាថ្នារបស់សម្តេចតែនោះបើកើតនៅសេចក្តីទុកដាក់លំដាប់ហ្នឹងគឺព្រះសម្តេចនឹងក៏បានដឹងច្បាស់ដោយចក្ខុតែនោះជាទីប្រាថ្នារីករាយរបស់លោកហើយក៏ក្នុងការនោះគឺណាបណ្ណៈទាំងឡាបណ្ណៈនឹងឯងក៏បានព្រះគ្រប់តែជាសារហ្នឹងហើយអំពីបន្ទូលរបស់ព្រះសម្មាសម្ពុទ្ធហ្នឹងឯងក៏ក្នុងការនោះគឺព្រះបណ្ណៈបានគូហើយគឺទៅជាព្រះបណ្ណៈទេបានការបង្គំទូលបបព្រះណាបបៀងប្រភេទដល់ចម្រើនហើយមានស្រុកមួយឈ្មោះថាសេតនាសេតនាបរន្តជនបត្តិតែខ្ញុំព្រះអង្គបានទៅនៅសេតនាបរន្តជនបត្តិនោះហើយដើម្បីជាទីចម្រើនកម្មដ្ឋានព្រះមានប្រភេទព្រះអង្គត្រាថាម្នាបណ្ណាពួកមនុស្សនៅក្នុងសេតនាបរន្តជនបត្តិនោះកាចកាយសាហាវណាស់ម្នាបណ្ណាពួកនេះនឹងទៅតែនៅក្នុងតំបន់នោះគឺពួកជនទាំងអស់នឹងឯងរឹករូសតែកាចណាស់ហ្នឹងហើយរៀបរាប់អំពីប្រវត្តិរឿងរ៉ាវនៃប្រទេសភូមាញាតិញោមសពកំណត់របស់ព្រះបណ្ឌិតនេះគឺនៅប្រទេសភូមាណាប៉ុន្តែតំបន់ស្រុកកំណត់របស់លោកនោះគេហៅថាតែសូណាបរន្តជនបត្តិដែលជាកំណត់របស់ពិភពតែបណ្ឌិតនឹងតែម្ដងហើយភូមាហ្នឹងក៏កាចមានមនុស្សកាចរឹងរូសច្រើនហើយឡាងការហ្នឹងក៏ដូចគ្នាដែរញាតិញោមមានពួកយក្សមានពួកនាគកាចកាយសាហាវណាស់ក្នុងសម័យនោះបើចាំតែកម្ពុជាយើងមានមនុស្សកាចកាយសាហាវអញ្ចឹងផៃជាព្រះសម្មាសម្ពុទ្ធព្រះអង្គទៅហើយតាមមើលប៉ុន្តែផៃជាមិនមានបានតែព្រះសម្មាសម្ពុទ្ធព្រះអង្គមិនបាននិព្វានទៅប៉ុន្តែក៏មានព្រះអរហន្តពីរព្រះអង្គបានណាទៅដល់កន្លែងនោះមានសរណៈទេឧត្តរទេដែលជាព្រះអរហន្តបន្ទាប់ពីការបញ្ជូនរបស់ព្រះមហាបពលិបត្តិសធិរៈនឹងបានបញ្ជូនឲ្យសັບសាយសាសនាទៅកាន់តំបន់ផ្សេងផ្សេងណាមកក្នុងសេចក្តីនោះព្រះសាសនានិយាយពីព្រះអង្គថាបើពួកមនុស្សនៅក្នុងសូណាបរន្តជនបត្តិគឺជេរប្រមាណប្រតិខ្ញុំព្រះអង្គខ្ញុំនឹងមានកំណត់ទៅក្នុងដំណើរនឹងឯងពួកមនុស្សនៅក្នុងសោណាបរន្តជនបត្តិនេះណាស្រួលហើយណាស្រួលហើយហើយរឿងរ៉ាវនឹងច្រើនណាស់បានគាត់ទៅសម្ដែងសិក្ខាសិក្ខាព្រះគ្រប់នឹងឲ្យបិទបរិស័ទឲ្យបានដឹងអំពីដំណើរនៃស្នាមប្របាទនឹងឯងដែលតកតងជាមួយនឹងស្ទឹងណាមតានិងសច្ចៈគន់ហ្នឹងគឺញាតិញោមបានទៅបានឃើញនៅកន្លែងនោះគឺសប្បាយជ្រះថ្លាណាស់ដែលហើយទឹកដីនៃប្រទេសគេហ្នឹងក៏ដែលមានស្នាមប្របាទណាហើយស្នាមប្របាទនេះ3ខែភាសាគេគេបាត់ទៅគេបាត់គេបាត់អត់ឲ្យទឹកលិចនឹងទេគេបាត់ក្របស្នាមប្របាទនឹងត្រូវចែងអត់ឲ្យទឹកនឹងទៅចូលហូរទេតែប៉ុន្តែដល់ខែប្រាំងឡើងគេបើគេបើឲ្យយើងបានទៅផ្សាយបង្គំបានទៅជ្រះថ្លាហើយស្ទឹងណាប់ទានសច្ចៈពន្ធនោះគឺនៅជិតគ្នាតែមិនជាឆ្ងាយគ្នាប្រមាណទេត
ឹងហើយមិនជិះឆ្ងាយគ្នាណាស់ណាហ្នឹងហើយអាចថាបើគ្នាឃើញណាចិត្តហ្នឹងណានៅក្នុងសេចក្តីនោះឯងព្រះពុណ្ណៈដែលមានអាយុត្រាច់អររីករាយជាមួយនឹងភាសិតរបស់ព្រះសម្មាសម្ពុទ្ធបានត្រកចាក់អំពីអាសនៈថ្វាយបង្គំព្រះមានពភៈធ្វើពភៈសិនរួចរៀបចំសេនាសនៈហើយប្រដាប់ប្រដាដោយបាទនឹងជីវ